ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាំបងប្អូនទៅរោងមាន់ដុតទឹកឈូញ៉ាំម្ដងណាតោះឥឡូវអញ្ជើញទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាណាអានេះទៅដល់មកដល់8000ឆ្លងតែឥឡូវមិនឡើងឡើងមកឡើងឡើងមិនកាត់ហើយមែនដល់ឡើងហើយមកបាត់បានទេមិនកាត់ខាងទៅដាក់ដល់ឆ្លាក់ដាក់ឲ្យយើងលើតិចទៅអត់ទេមិនអត់ខកទឹកមានអូនទៅពួតចឹងណាចូលរៀនលេងឲ្យរៀនជ្រក់ទឹកទៅ